ដើម្បីអបអរនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនវត្តជុថនសូមជូនជំនឿនិងជាទំនៀមទម្លាប់មុនថ្ងៃចូលឆ្នាំថ្មីចំពោះពិធីសែនដកជើងធូបពិធីដកជើងធូបជាទូទៅនៅមុនពេលបុណ្យចូលឆ្នាំចិនមួយសប្តាហ៍គឺប្រជាជនចិនឬខ្មែរខ្សែស្រឡាយចិនរមែងធ្វើពិធីដកជើងធូបដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែមករាខាងមុខនេះតើពិធីដកជើងធូបមានអត្ថន័យដូចម្តេច?តើសែនដកជើងធូបបែបណាឲ្យត្រូវតាមក្បួនរបស់ចិន?ពិធីសែនដកជើងធូបគឺជាពិធីមួយនៃការជូនដំណើរទេវតាចង្ក្រានបាយឡើងឋានសួគ៌ដើម្បីទូលព្រះអិនអំពីជីវភាពនៃគ្រួសារនីមួយៗ ដូច្នេះការសែនដកជើងធូបគឺជាការយកចិត្តសុខប៉ាន់ដល់ទេវតាឆ្នាំចាស់ឲ្យទូលព្រះអិនថាផ្ទះនេះបានគោរពទេវតាខ្លាំងណាស់ម្ល៉ោះហើយទេវតានឹងជូនពរឲ្យផ្ទះនេះរកស៊ីមានបានជនជាតិចិនពេលខ្លះគេសែនខ្លាំងមានមួយតុកពីរតុកដល់10តុកក៏មានដើម្បីបង្ហាញពីឥទ្ធិពលដល់ទេវតាឲ្យទេវតាជួយចម្រុងចម្រើននិយាយមួយបែបទៀតការដកជើងធូបមួយឆ្នាំមានម្ដងក៏ចង់កុំឲ្យជើងធូបពេញកំប៉ុងដែលបង្កឲ្យមានហានិភ័យនៃគ្រោះអគ្គីភ័យជាដើមឆ្នាំណាឆុងនៅក្នុងពិធីសែនដកជើងធូបមនុស្សដែលមានឆ្នាំម្សាញ់វកកលឆុងមិនអាចសែនដាក់ម្ហូបនិងស្រាមុនបាននោះទេសម្រាប់ការសែនដកជើងធូបឆ្នាំនេះតែអាចធ្វើក្រោយពិធីសែនដកជើងធូបបានប៉ុន្តែឆ្នាំផ្សេងផ្សេងអាចសែនជំនួសបានធម្មតាពិធីដកជើងធូបក៏មានការរៀបចំដូចខ្មែរដែរមុនដកជើងធូបគឺធ្វើពិធីក្រុងពីលីឯចិនគ្រាន់តែអុជធូបមួយដើមធំនិងផ្លែឈើមួយមុខជម្រាបជូនបារមីជំនាញផ្ទះទេវតាចង្ក្រានបាយនិងដូនតាដោយប្រាប់ថានឹងត្រូវធ្វើការដកជើងធូបហើយនៅពេលធូបមួយដើមនេះឆេះអស់1ភាគ3គឺចាប់ផ្ដើមដកធូបការអុជធូបសែនចំពោះជំនាញផ្ទះអុជធូប5សរសៃសែនទេវតានិងដូនតាគឺអុជធូប3សរសៃអំពីកំប៉ុងជើងធូបកំប៉ុងជើងធូបត្រូវដាក់ដីខ្សាច់មួយដៃផេះ 70% អង្ករ 10%ហើយស្វែងរកកាក់ដាក់បញ្ឈរដែលមានរូបស្ដាច់ប្រទេសណាក៏បានបន្ទាប់មកដាក់ផេះពីលើគឺមានធូបចំនួន15ដើមដូចបានជម្រាបជូនខាងលើវេលានៃការសែនឲ្យត្រូវតាមក្បួនចិនមនុស្សកើតឆ្នាំជូតឆ្លូវរោងម្សាញ់វករកាគឺសែនមុនម៉ោង11ព្រឹកថ្ងៃទី18ខែមករាមនុស្សដែលកើតឆ្នាំខាលថោះមមីមមែចនិងឆ្នាំកុលគឺអាចសែនក្រោយម៉ោង11ព្រឹកឬមុនម៉ោង1រសៀលអ្នកដែលសែនទាំងឡាយក៏ត្រូវហៅឈ្មោះទេវតាផងដែលមានព្រះនាមថាជាសៀវដែលជាទេវតាឆ្នាំចាស់ឆ្នាំកុលដែលនឹងឡើងទៅជួបព្រះអិនដើម្បីទូលថ្វាយពីកិច្ចការឆ្នាំចាស់ត្រៀមផ្លាស់ចូលឆ្នាំថ្មីការបើកភ្លើងដើម្បីទទួលពន្លឺជ័យនៅអំឡុងពេលសែនត្រូវបើកភ្លើងឲ្យភ្លឺពេញផ្ទះដើម្បីទទួលបានពន្លឺភ្លឺស្វាងនៅក្នុងផ្ទះប៉ុន្តែតោងប្រយ័ត្នអំពីអគ្គីភ័យផងដែរចំណាំចំពោះជើងធូបដែលបានដកឬផេះនៅក្នុងកំប៉ុងដែលបានចាក់ចេញបដូរថ្មីគឺកុំចោលធុងសំរាមព្រោះជីទ្រាប់ឆ្នាំចាស់អាចយកទៅចោលនៅក្នុងផើងផ្កាមុខផ្ទះឲ្យខ្លាយជីនោះទ្រាប់នឹងការឡើងទ្វេដង។